បងសួស្តីបងនេះអញ្ចឹងអានេះ sensor នៅហាងវារៀងស្ងួតអញ្ចឹងសំណើវាតែ53ទេអញ្ចឹងកំណត់បងចុច set up ប្រឡោះនេះមកបាទអញ្ចឹងអានេះខ្ញុំយក80បើបងយកឧទាហរណ៍បងយក75បងចុចចុះវាមករក75មកតោះមកបងចុច set មួយវិញមកបានហើយអញ្ចឹងនេះ53ហើយយើងយកមិញវា75អញ្ចឹងឃើញកន្លែងនេះវា on អញ្ចឹងភ្លើងភ្លើងចេញវាលោតភ្លើងនេះអញ្ចឹងអាព្រីពីរខាងក្រោមហ្នឹងយើងអាចមានភ្លើងប្រើបានហើយអញ្ចឹងនៅពេលដែលបងចង់ set up relay បង set up អាលេខដែលយើងចង់បានហើយ75អញ្ចឹងយើងចុចកន្លែង set set ចុចឲ្យជាប់ណាចុចឲ្យជាប់មកនេះ D1F បងចុច set មួយទៀតមកកន្លែងលេខ1អញ្ចឹងលេខ1ហ្នឹងវាលើស1ចុះ1អញ្ចឹងយើងចុចឡើងមកឥឡូវខ្ញុំយក3លេខដើម្បីឲ្យវាលៀង3លេខណាបងចង់បាន5លេខលៀង5លេខបងចុចឡើងដល់លេខ5មកអញ្ចឹងយើងយក4 3លេខ3លេខបងចុច set ហើយ set មួយទៀត set មួយទៀតអត់ដល់កន្លែង COR ហ្នឹងយើងទុកទៅវាលោតទៅសារដើមវិញហើយអញ្ចឹងអាកន្លែងលេខដែលឲ្យវាលៀងហ្នឹងបងអាចយក5លេខទៅបើបងចង់ឲ្យម៉ាស៊ីនទឹកយើងដើររៀងយូរអញ្ចឹងនេះ52យើងយក75អញ្ចឹងតតែសំណើរបស់យើងហ្នឹងឡើងដល់78បានវាបិទហើយវាធ្លាក់មកវិញដល់72បានវាបើកវិញអញ្ចឹងណាហើយតើតើមួយក្បាល sensor បងបើចង់ឲ្យវាដើរល្អបងកុំដាក់ចំពីលើម៉ាស៊ីនទឹកបើម៉ាស៊ីនទឹកនៅខាងក្រោមយើងដាក់ចំហៀងពីចំហៀងម៉ាស៊ីនទឹកណាបើយើងដាក់ចំពីលើម៉ាស៊ីនទឹកនៅពេលដែលចំហាយវាដើរទៅដើរមកផ្លែតចំហាយវាប៉ះមួយអា sensor នេះវាគ្រប់ហើយអញ្ចឹងយើងដាក់រៀងឃ្លាតពីម៉ាស៊ីនចំហាយទឹកដាក់ពីចំហៀងរៀងឆ្ងាយតិចទៅម៉ាស៊ីនទឹកយើងដើររៀងយូរហើយហើយមួយទៀតអានេះវា scan មកសំណើមណាបើសំណើមយើងគ្រប់វាបិទ auto ទោះជាផ្ទះហ្នឹងក្តៅក៏ដោយឲ្យតែសំណើមគ្រប់វាបិទ auto សំណើមខ្វះវាបើកទោះជាផ្ទះយើងត្រជាក់ក៏ដោយអាហ្នឹងបញ្ជាក់ជូនបងតិចណា។